Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'. Assalamualaikum warahmatullahi taala wabarakatuh. Pumuh Islam tengah titis relai. Kem somlek jok kanlai pisah-pisah mu jumnun tiat dai ban. Dai Allah ban kamnat នៅលើទឹកដីដ៏ពិសិដ្ឋគឺទឹកដីមក្កាអល់មុករ៉មាកន្លែងមួយចំនួនយើងបានរំលឹកគ្នាហើយនៅមេរៀនឬក៏អាចថាជាការណាសិហាត់កន្លងមកតែនៅក្នុងការណាសិហាត់នៅពេលនេះខ្ញុំសូមលើកយកទីតាំងមួយចំនួនទៀតដែលកើតមាននៅលើទឹកដីមក្កាអល់មុករ៉មានោះគឺកំណើតរបស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហិវសល្លាមដែលជារ៉ាស៊ូលចុងក្រោយគេហើយល្អជាងគេ គឺលោកមានកំណត់នៅលើទឹកដីមក្កាអល់មុករ៉មានេះឯងហើយក៏ជាកន្លែងដែលអល់ឡោះជាម្ចាស់បានជ្រើសរើសយកមូហាម៉ាត់ធ្វើជារ៉ាស៊ូលក៏នៅលើទឹកដីមក្កាហើយអល់ឡោះបានផ្ដល់វ៉ាហីឲ្យមូហាម៉ាត់ដំបូងបំផុតក៏នៅលើទឹកដីមក្កាគឺនៅលើភ្នំយ៉ាបលនូរនៅក្នុងរូងអាល់ហិរ៉ានេះគឺជាប្រវត្តិសាស្ត្រពិត ដែលអល់ឡោះជាម្ចាស់បានជ្រើសរើសរ៉ាស៊ូលចុងក្រោយនឹងទីតាំងដែលអល់ឡោះជាម្ចាស់បានបញ្ចុះអាយាតកូរ៉ានក៏បញ្ចុះវ៉ាហីឲ្យនៅនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហិវសល្លាមគឺមិនអាចមាននរណាមួយរំលងប្រវត្តិសាស្ត្រនេះបានឡើយនៅលើទឹកដីមក្កានេះក៏យើងឃើញថាអល់ឡោះជាម្ចាស់បានឲ្យមានអណ្ដូងហ្សាំហ្សាំដែលតាំងពី សម័យដើមគឺតាំងពីនប៊ីអ៊ីប្រាហ៊ីមជាមួយនឹងកូនប្រុសរបស់គាត់ដែលនឹងក្លាយទៅជារ៉ាស៊ូលគឺខ្មៃអ៊ីស្ម៉ាអែលតាំងពីសម័យនោះមកអណ្ដូងហ្សាំហ្សាំមានន័យថាមិនតិចឆ្នាំទេរហូតដល់មកដល់សម័យនប៊ីយើងមូហាម៉ាត់សល្លឡាមហើយរហូតមកដល់ពេលបច្ចុប្បន្នគឺជាអណ្ដូងប្រវត្តិសាស្ត្រពិតដែលពិសិដ្ឋដែលមិនអាចអាណាធ្វើបានដែលកើតមាននៅលើទឹកដីមក្កាអល់មុករ៉មនេះ ហើយមួយចំនួនដែលតេតតូននឹងបញ្ហាអណ្ដូងសំសំនេះគឺជាទឹកអណ្ដូងដែលខុសពីទឹកអណ្ដូងផ្សេងៗព្រោះវាជាបរិកាតនឹងនិមិត្តរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡារ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាមបានបញ្ជាក់តេតតូននឹងបញ្ហាទឹកអណ្ដូងសំសំនេះថាខៃរូម៉ាអ៊ីនអាឡាវ៉ាជីលអ៊ើរឌីម៉ាអ៊ូសំសំហ្វីហ៊ីតាអាមុនមីនតាមីវ៉ាស៊ីហ្វាអ៊ុនមីនអាស-សាក់មី ហាឌីសនេះហសានាហូអាស-អាល់បានីរ៉ហីម៉ាហ៊ុលឡោះមានន័យថាទឹកដែលល្អជាងគេនៅលើផែនដីនេះគឺទឹកអណ្ដូងសំសំនេះឯងព្រោះនៅក្នុងរសជាតិនៃទឹកអណ្ដូងសំសំនេះឬក៏ទឹកអណ្ដូងសំសំនេះផ្ទាល់វាជាចំណីអាហារសម្រាប់ចំអែតហើយក៏វាជាថ្នាំសម្រាប់ព្យាបាលជំងឺផងដែរនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហិវសល្លាម ចៅឧលាម៉ាបានធ្វើការបកស្រាយទៅលើអត្ថន័យនៃហាឌីសដែលរ៉ាស៊ូលបានបញ្ជាក់ថាប្រសិនបើបុគ្គលម្នាក់គាត់ផឹកវាដោយនៀតដោយតាំងចិត្តដោយស្មោះសរចំពោះអល់ឡោះជាម្ចាស់វានឹងក្លាយទៅជាចំណីអាហារសម្រាប់ចំអែតក៏ពេះហើយប្រសិនបើគាត់ផឹកក្នុងនៀតឲ្យស្មោះត្រង់ចំពោះអល់ឡោះជាម្ចាស់សូមព្រះអល់ឡោះវាអាចក្លាយទៅជាថ្នាំសម្រាប់ព្យាបាលជំងឺផងដែរនេះគឺជានិមិត្តរបស់អណ្ដូងទឹកអណ្ដូងសំសំដែលអល់ឡ
rahot madal pil pachaban nung rahot dal thngai kiamat mien ka leuk laeng ampi tungveu robas rasulullah sallallahu alaihi wasallam mien ka rieka mok tha pat nah nabi jeung muhammad sallallahu alaihi wasallam lok ban ta snak neu tuk dai makkah mukarramah ni roya pel mok khai ot mien chumnai aha hop te hai ot mien chum mon trum tha chumnai aha khmien avai avai tuk os samrap ka hop krau pi avai dai lok hop keu tuk zam zam ta pona hai pe lok ke mien ke su rasulullah ampi chumnai aha dai lok ban hop ban ai roya pel mok khai noh lok ban chlai tha maka nali ta'amun illa ma'u zamzam mien ni da khnyom mon dai mien chumnai aha hop te roya pel mok khai ni krau pi tuk andong zamzam fasamintu hatta takassarat ukanu batri mien ni tha khnyom hop ve tau no rohot dol khnyom lang thot
ពេលខ្ញុំគឺពេញរហូតមកអត់មានរឿងអីស្រាលទេហូបទៅគឺវាឆ្អែតមកពេលគាត់គាត់ថាឡើងគាត់ឡើងធាត់វ៉ាម៉ាអាយឌូអាឡាកាប៊ីឌីសុហ្វាតយូអ៊ីនសុហ្វាតយូអ៊ីនហើយខ្ញុំគ្មានអារម្មណ៍ថាមានការស្រេកហេហត់អីទេមានតែអត់មានការស្រេកឃ្លានអីទាំងអស់វាគ្រប់គ្រាន់កលាអិនណាហាមូបារកាតុនអិនណាហាតាអាមូតុអ៊មីនសហីមូស្លីមលោកបានបន្តថាពិតប្រាកដណាស់ទឹកអណ្ដូងសំសំនេះគឺវាមានបរិកត្តណាស់ ហើយវាគឺជាចំណីអាហារមួយនៃក្នុងចំណោមចំណីអាហារផ្សេងផ្សេងទៀតនេះជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ដុនសុលឡាឡាមដែលលោកបានបញ្ជាក់ប្រាប់អំពីទឹកដែលមានបរិកត្តនិងរ៉ហម៉ាត់ពីអល់ឡោះដែលអល់ឡោះបានដាក់នៅលើទឹកដីមក្កាគឺទឹកអណ្ដូងសំសំនេះឯងលក្ខណៈពិសេសមួយទៀតរបស់មក្កាមុករ៉ហម៉ាត់នេះ គឺជាទីតាំងដែលអល់ឡោះជាម្ចាស់ស្រឡាញ់ហើយទីតាំងដែលអល់ឡោះជាម្ចាស់ថែរក្សាអំពីអំពើអាក្រក់ដែលត្រូវចូលទៅដល់ទឹកដីមក្កាដែលគេហៅថាមានតំបន់របស់គេដែលមិនអាចអនុញ្ញាតឲ្យអ្នកដែលក្រៅពីអ្នកមូស្លីមចូលបានទេដែលយើងហៅថាតាណាហារ៉ាមគឺដីហារ៉ាមនោះចឹងសូម្បីតែដាច់យ៉ាល់នៅអាគិសម៉ាន់ហ្វីតណាដែលធំជាងគេបំផុតគឺក្នុងចំណោមហ្វីតណាគឺហ្វីតណាដាច់យ៉ាល់នេះឯង ក៏ប៉ុន្តែវាមិនអាចចូលទឹកដីមក្កាបានទេគ្រប់កន្លែងទាំងអស់ដែលយ៉ាល់អាចចូលទៅបំផ្លាញតាមអ្វីដែលវាចង់ព្រោះនេះគឺជាការសាកល្បងរបស់អល់ឡោះជាម្ចាស់នៅអាគិសម៉ាន់ធំបំផុតគឺដែលយ៉ាល់ដែលយើងសុំទៅអល់ឡោះជាម្ចាស់រៀងរាល់ពេលសម្បះយ៉ាងឲ្យជាផុតពីហ្វីតណាដែលយ៉ាល់ភាពចលាចលដែលបង្កឡើងដោយដែលយ៉ាល់ក៏ប៉ុន្តែវាមិនអាចចូលលើទឹកដីមក្កាបានទេអញ្ចឹងដោយដែលមានបញ្ជាក់នៅក្នុង ហើយទេរបស់រ៉ាស៊ូលុល្លោះសល្លល្លាហ៊ីវ៉ាសល្លាមទឹកដីមក្កាទឹកដីម៉ាឌីណាហ្នឹងគឺមិនអាចទេដូចជានប៊ីសល្លល្លាហ៊ីវ៉ាសល្លាមបានបញ្ជាក់ថាឡាយ៉ាដូគូលុមក្កាតារូអ៊ូអល់ម៉ាស៊ីហ៊ីឌ្ដាយ៉ាលលាហាយូមអ៊ីស៊ីន7អ៊ូអ៊ូវ៉ាបិនអាឡាគុលលីបាបិនម៉ាឡាកានីមានន័យថារ៉ាស៊ូលុល្លោះសល្លល្លាហ៊ីវ៉ាសល្លាមបានមានប្រសាសន៍ថាភាព ការធ្វើឲ្យភ័យខ្លាចរបស់ពួកដាយ៉ាល់របស់ដាយ៉ាល់នេះគឺគេមិនអាចចូលទៅក្នុងទឹកដីមក្កាឬទឹកដីម៉ាឌីណាបានទេពីព្រោះនៅពេលនោះដល់ដំណាក់កាលនោះគឺវាមានច្រកចូល 7ប៉ុន្តែច្រកចូលនីមួយៗអល់ឡោះឲ្យមានមឡាអិកាត់ 2នាក់រងចាំតអនហ្នឹងកាប់ដាយ៉ាល់មិនឲ្យចូលបានទេហើយមានហេតុទេខ្លះបង្ហាញថាដាយ៉ាល់ខ្លួនឯងដែលជាអ្នកនិយាយថា គប់ទីតាំងទាំងអស់គាត់អាចចូលបានលើកលែងតែមក្កាម៉ាឌីណាតែប៉ុណ្ណោះឯងពីព្រោះមឡាអិកាតកាន់ដាវដកស្រោមចេញហើយស្រេចមិនអាចឲ្យខ្ញុំចូលបានទេអញ្ចឹងនេះគឺជាកន្លែងដែលអល់ឡោះជាម្ចាស់បានលើកតម្កើងគឺមក្កានេះអំពើអាក្រក់ហ្វីតណាស់ធំបំផុតរបស់ដាយ៉ាល់ក៏មិនអាចចូលបានដែរដូច្នេះយើងសរុបសេចក្តីមកវិញថា ទីតាំងដែលអល់ឡោះជាម្ចាស់បានលើកតម្កើងគឺទឹកដីមក្កាមុករ៉ហម៉ានេះគឺសិតតែជាកន្លែងមួយដែលអល់ឡោះជាម្ចាស់បានដាក់លក្ខណៈពិសេសពិសេសផ្សេងផ្សេងទៀតនៅក្នុងទឹកដីដ៏ល្អនេះដែលសិតតែជាឬក៏វាអាចជាប្រការមួយដែលពាក់ព័ន្ធនឹងការធ្វើអ៊ីបាដាតដែលមនុស្សមិនអាចបោះបង់បានអញ្ចឹងនេះគឺជារូបភាពដែលអល់ឡោះជាម្ចាស់បានតុបតែងកន្លែងទាំងអស់នេះដើម្បីតម្កើងនៅលើទឹកដី មកកម្មហានេះឯងនេះបកកម្មកម្មហានេះឯងហើយយើងឃើញថាតបបងប្អូនដែលទៅធ្វើហាជីក៏យើងដឹងហើយថានៅក្នុងទឹកដីមក្កាមុករ៉ហម៉ានេះគឺសិតតែជាតំបន់មួយចំនួនដែលតម្រូវឲ្យអ្នកធ្វើហាជីទៅទីនោះសម្រាប់ការបំពេញកាតព្វកិច្ចហាជីរបស់គាត់ដូចជាទៅមីណានៅលើទឹកដីមក្កាមុករ៉ហម៉ាដែរទៅអារ៉ាហ្វាទៅមូសដាលីហ្វាហើយសិតតែជាទីតាំងប្រវត្តិសាស្ត្រដែលនប៊ីយើងមូហាម៉ាត់សុសឡាម ធ្វើហាជីនៅទីនោះហើយកំណត់ច្បាប់ឲ្យធ្វើហាជីគឺត្រូវតែទៅទីនោះមិនអាចទៅកន្លែងណាមួយជំនួសកន្លែងនោះបានទេនៅលើផែនដីនេះនេះគឺជារឿងពិតដូច្នេះតាមរយៈអ្វីដែលយើងឃើញអល់ឡោះជាម្ចាស់បានកំណត់នៅលើទឹកដីដ៏ល្អនេះគឺវាជារឿងមួយដែលពិតប្រាកដដែលអល់ឡោះជាម្ចាស់បានលើកតម្កើងទឹកដីមក្កាហម៉ានេះខុសពីកន្លែងផ្សេងផ្សេងទាំងអស់មកដល់យ៉ាងនេះមិនអាចមានកន្លែងណាមួយស្មើនឹងទឹកដីមក្កាអល់មក្កាហម៉ាបានទេ ដូច្នេះវាទាមទារឲ្យយើងជាអ្នកដែលមានជំនឿត្រូវសិក្សាអំពីប្រវត្តិសាស្ត្រនេះសិក្សាស្វែងយល់អំពីតម្លៃនៃទីកន្លែងដែលអល់ឡោះជាម្ចាស់បានកំណត់មកនេះដើម្បីឲ្យយើងដឹងថាតើទីនោះ
miên cả lại na đã ai sma nâng tin ban tê cứ chùm lại cứ đạch hạt bần miên cả lại na sma nâng tự đầy mà cả một cả mạng ban tê đôi khi hiện đại bởi tin nước chưa cả lại môi đại sầm khăn đẹp con bộ vật xa hai sầm khăn sầm rạp dương này là miên chùm nứa về tìm thì ở dương xong thì Allah chỉ mà chạp bọn đại đam bay ỏi tin nước salamat bây giờ với đại chi cùng đất mình lo đại cả làng bị sát rơi rồi Allah hút sum hoàn toàn là chỉ mà chạp trong gì gì trong thợ bạc để sọc nơi tin nước nâng nét để cà pin nơi tin nước cứ xong thì Allah chỉ mà chạp ỏi Allah thay ra sa bố kế đam bay ỏi cần lại đọc bị sát tượng ở đi từ tuột bàn nơi sọc son thì phiệp hai việc bẹp bòn những cá thơ ibadat đó bảo nét Muslim khúc rùm, person ba đầm mòn nô tin nô, khai tự chi cần lại để ác san tự sống, cứ prakat chi ibadat mui đại dương đăng tha ibadat hay gì nè, cứ prakat chi lùm mạ không cả từ, đối với này việc ai thá nét để khó khăn về cá thơ hay gì đau xa tin nô mình miền sự vật thiệp, cứ chỉ cá khó khăn mui dạng thống nơi không đồng dunya từng mùi. هذا وصلى الله نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته